លើកដំបូងហើយនៅកម្ពុជាខេត្តរតនគិរីទទួលឥទ្ធិពលអំពីការញ័រតិចៗក្រោយរញ្ជួយដី21លើការវាយប្រហារនៅខេត្តគុនថាំប្រទេសវៀតណាមនៅថ្ងៃទី28ខែកក្កដាឆ្នាំ2024កន្លងទៅនេះនាយកដ្ឋានព្រមានពីគ្រោះរញ្ជួយដីនិងរលកស៊ូណាមីប្រចាំប្រទេសវៀតណាមបានប្រកាសថាគ្រោះរញ្ជួយដីចំនួន21ដងជាប់គ្នាបានកើតឡើងនៅក្នុងស្រុកគុនផ្លង់ខេត្តគុនថាំចាប់ពីម៉ោង 3:12 នាទីទៀបភ្លឺរហូតដល់ម៉ោង 11:47 នាទីថ្ងៃត្រង់ក្នុងកម្រិតចាប់ពី 2.5 រហូតដល់ 5.0 រិកតឺទូជាកំណត់ត្រាមានគ្រោះរញ្ជួយដីច្រើនបំផុតមិនធ្លាប់មានក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគ្រោះរញ្ជួយដីនេះផងដែរក៏បានចែកឥទ្ធិពលបន្តិចមកដល់ខេត្តរតនគិរីនៅក្នុងប្រទេសកម្ពុជាផងដែរដែលគេសង្កេតឃើញថាប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីបានបង្ហោះវីដេអូដោយកាមេរ៉ាសុវត្ថិភាពបង្ហាញឲ្យឃើញថាទទួលរងនៅការញ័ររញ្ជួយដីតិចៗប៉ុន្មានវិនាទីផងដែរគួរដឹងផងដែរថាអ្នកដែលនៅគៀកតំបន់ព្រំដែននៅក្នុងប្រទេសឡាវនិងកម្ពុជាបានទទួលអារម្មណ៍អំពីការញ័រតិចៗនៃគ្រោះរញ្ជួយដីប្រមាណវិនាទីដោយសារតែខេត្តគុនថំនៃប្រទេសវៀតណាមដែលមានគ្រោះរញ្ជួយដីគឺជាប់ព្រំប្រទល់ជាប់នឹងខេត្តរតនគិរីរបស់កម្ពុជាព្រមទាំងខេត្តសុខុមនិងខេត្តអត្តពុរបស់ប្រទេសឡាវផងដែរ